ចំណងក្នុងចិត្តគឺជួយដល់វងវែងនេះ shot នេះខ្ញុំស្រឡាញ់យើងគេវីខ្ញុំនិយាយពីឡានទេ Lamborghini នៅខាងក្រោយហ៎អត់សូវមានសុខមកដល់គ្នាពីចង្ងាយសុខសប្បាយទេមើលវត្តនេះមើលចេញពីស្រុកភូមិណាដែរហូបបាយហើយនៅផឹកទឹកហើយនៅ comment ខាងក្រោយមកខ្ញុំបានដល់ផងកាលពីម្សិលមិញរហូតដល់ថ្ងៃនេះមានការជជែកវិញញាច្រើនខ្លាំងមែនទែនទៅលើតារាចម្រៀងរបស់ផលិតកម្មរយៈថ្មីហុងមីសមួយរូបដែលមានឈ្មោះថាទេពិសិដ្ឋដែលគាត់ទៅ drop បទចម្រៀងថ្មីមួយដែលជាប្រភេទបទ hip hop ឃើញថាគាត់បាត់ខ្លួនរៀងយូរដែរគាត់ comeback មកលើនេះប្រហែលជាមិនធម្មតាទេមើលទៅព្រោះខ្ញុំធ្លាប់បានឃើញសារដែលគាត់ post នៅលើ TikTok គាត់បាននិយាយថាគាត់ចង់ធ្វើឲ្យខ្លួនឯងខ្លាំងគាត់ចង់សម្រិតសម្រាំងនាំយកនូវគុណភាពហើយជាស្នាដៃរបស់គាត់ជាអ្វីដែលគាត់ធ្វើដោយខ្លួនឯងទោះបីជាលទ្ធផលនោះល្អឬមិនល្អក៏គាត់សុខចិត្តទទួលយកឥឡូវនេះលទ្ធផលចេញមកហើយបទនេះមានចំណងជើងថា money លុយ let's get into the reaction video boom money ទេពិសិដ្ឋ wow ចុំ location ថតនៅណាចុំ What the កំហើញនេះខ្ញុំមានខ្ញុំនេះចេះចុចដលេសអូប្រហែល second នៃ MV មួយនេះចេញបារធ្វើឲ្យខ្ញុំ shock មែនតើខ្ញុំគាំងហ្មង like oh my god ឡើងជំនិតចិត្តមានមិត្តជំនរេយលុយបងពីមុខអបមាណនៃអ្នកភេលុយពីកប៉ាល់ពូនឹងរត់ទៅប្រេកដាំមួយសន្លឹកកាចរឹកដូចសណ្ដានលុយពេលដែលអត់ពឹងអ្នកណាក៏មិនបានមើលមកក្រុមចិត្តទុកយើងនឹងសម្រាមពោពីអក្រក់ទៅជាចង់ញុំមិនហើយចំណងនៅក្នុងចិត្តព្រោះជួបដល់មួយវិញគេបាល់លេងក្នុងហ្គេមហ្គេមតែកាលកំឡុងពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំមិនដឹងថាខ្ញុំត្រូវប្រើអារម្មណ៍ចង់ទៅមើលលើ MV ដែលមានគុណភាពល្អមួយ play ហើយនឹង parole របស់គាត់ខ្ញុំមិនដឹងថាខ្ញុំត្រូវប្រើអារម្មណ៍ទៅស្ដាប់មួយណាក៏ដូចជាមើលមួយណាអូលុយនៅ bang ញ៉ាំដូចឈាមពេលមកបាយហូបមិនទៀងនំតាមួយចំហៀងយកខ្ញុំប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំដើរជាកន្លែងនេះខ្ញុំដួលជីវិតនេះមិនស្រួលនៅក្នុងមែនទែនហាក្នុងសោមេឌៀនមិនដឹងថាស៊ីវស៊ីនឹងជីវហើយចរិតលុយរបស់វាពួកអានឹងហ្វេសៀមកចោតចកួតពិភពលោកឥឡូវអ៊ូអាប់ថាវាយ៉ាប់អើយ៉ាប់ព្រោះប្រាក់មនុស្សប្រែព្រោះមនុស្សឥឡូវយើងពិបាកទុកចិត្តអត់ប្រាក់អត់បិទមានប្រាក់ជីវិតដូចស្រួលអូយខ្ញុំអត់បានដកដង្ហើមទេបងប្អូនខ្ញុំផ្ទៀងមែនទែនហ្មងផ្ទៀងទាំងប៉ារ៉ូលដែលគាត់សរសេរថា money ហ្នឹងគាត់ចង់និយាយពីអីហេតុមួយទៀតខ្ញុំចាប់អារម្មណ៍ទៅលើប្លង់ថតមែនទែនវ៉ាវពិតជាប្លែកភ្នែកហ្មងហោះខ្វែងខ្វាត់ចាក់ពីលើចុះក្រោមពីប្រឡោះចេញមកក្រៅវិញនិយាយទៅប៉ុន្តែវាលយមែនទែនI got my body, play down to my song, got my body. Pee never gon' wait with the money. For all the hate that they mind me. Oh, cop series. You put in this city. Me load it to guy, load it to jet. And you're not the 12 what I wanna be. Come for a boy, number my prank, man, I see. Pee to the eye, and you come. Come to me, I'm gonna come. Come to me, I'm gonna come. Surprise, you boy, no plan, thought. John, you're happy, play, play. The sad, okay, bro. Shot, la, beep, non, shot, more, vis.វាស៊ីមេត្រីនេះបងយល់តើដែលមានមនុស្សខ្ញុំនោះហើយជាសពីមិនបាច់ឲ្យទៅទីកំហឹងដូចភ្លើងដល់រវៃក៏រលាយតែខ្ញុំក៏ពីគេក៏ពីឯងក៏ពីយើងនិយាយបាយមកនែឲ្យស៊ីស្បែកជើងក្រដាស់នឹងឆែកបើទីនោះនឹងមានភ្លើងមានសពដូចខ្ញុំមកតែហៅអញ្ចឹងបើយើងអត់លុយយើងនឹងដឹងយើងនឹងដឹងមនុស្សដែលមិនស្មោះដែលមិនពិតគឺអញ្ចឹងខ្ញុំពុំមកពីវានៅបោកបោកបើខ្ញុំគេទៅប្រជាស្រីឆ្អឹងគឺជីវិតធំដូចចម្លែកមនុស្សពីល្អទៅជាផ្លែដូចមិនដឹងមនុស្សមិនចេះខឹងទៅជាខឹងគឺគេមានបានទៅសម្លាក់ទៅសម្លឹងក្នុងចិត្តទៅជីវិតដល់វងវែងគេបោកលេងនៅ game តែការកំឡុងពីមួយឆ្នាំទៅមួយឆ្នាំមិនស្ដលុយ in the bang ញ៉ាំដូចជាតែមកបោកមិនទៀងតាមមួយចំហៀងយកខ្ញុំប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំដើរជាកន្លែងនេះខ្ញុំដួលជីវិតនេះមិនស្រួលនៅក្នុងដំណែងណាក្នុងសោមេឌៀនមិនដឹងថាស៊ីវាស៊ីដូចជីវិតតែក្រោយបោកវាពួកអានឹងហ្វេសៀមកចោតចកួតពីភពលោកឥឡូវអ៊ូអាប់ថាវាយ៉ាប់អើយ៉ាប់ព្រោះប្រាប់នៅស្រែព្រោះមនុស្សឥឡូវយើងពិបាកទុកចិត្តអត់ប្រាក់អត់មិនប្រាក់ជីវិតដូចស្រួលអូ
អូ my god ខ្ញុំអត់អត់ដឹងមានពាក្យអ្វីនិយាយទៅសារឲ្យសមនឹងសមត្ថភាពដ៏អស្ចារ្យមួយនេះយើងស្ដាប់ហើយយើងមានយើងនៅតែមានអារម្មណ៍ថាអូ my god ហូយ៉ាដូចគាត់និយាយពីអត្តន័យពីលុយអញ្ចឹងសងនិយាយថាពេលដែលយើងមានលុយក៏មានអ្នករាប់រយច្រើនទៀតទៅហើយពេលដែលអត់លុយក៏ពិបាកជីវិតតោកយ៉ាស្អីស្អីខ្ញុំនឹងស្ដាប់ឲ្យច្រើនដងទៀតដើម្បីស្វែងយល់ពីអត្តន័យដោយសារតែ reaction នេះបញ្ចេញអារម្មណ៍លើកទី1សេនម្ដងអញ្ចឹងចាប់អារម្មណ៍ជាងគេអ្វីដែលឃើញនឹងភ្នែកហើយវាតាក់ទាញភ្នែកពេកអញ្ចឹងតិចចេះភ្លេចហើយគាត់ថាក្បាលចេះងក់តាមអញ្ចឹងថាដោយសារវា yeah dope bro dope can get on kick such to my life វាមិនខ្មែរបើសិនណែមិនតន់ដល់ទីជុំតេបិសិត comeback នៅនេះ like change everything មក vibe របស់គាត់ពីមុនគាត់ធ្លាប់ច្រៀងបទប្រភេទផ្សេងពីហ្នឹងដល់ហូតដល់គេហៅថាគាត់រក color ខ្លួនឯងគាត់អ្វីដែលគាត់ស្រឡាញ់អ្វីដែលគាត់ចង់ធ្វើគឺគាត់ធ្វើគាត់ជំនះត្រូវធ្វើហើយ yeah មកលានេះគឺថាប្លែកមិនមែនតេបិសិតកាលពីមុនទេតេបិសិតពេលនេះគឺ wow you so fucking dope bro កុំមួយខ្លាំងពេកប្រយ័ត្នដូចស្ដាយអូវីហ្វាយយ៉ាហ្វីលឡេមបូគីមិនលេងតែក្លូនអត់ទេអូយ I mean love it that sound bro ចៃតែចៃរីត្រមតែតែដើមមានថ្ងៃនេះពីពីជុកចៃវៃវៃក៏បាត់កន្លែងអ៊ូអូសុខសុខប្រែស្ងាត់មកកណ្ដាមមកពុំមានច្រឹកសັດឃើញញ៉ាំបានចៃវាក៏អើរត់ផៃមិនដែរអូខ្ញុំណាស់មកជិះកុំមួយឯមួយហូមិនណាជួយយើងសាយើងពឹងពៀនណាជួយបើសុំបីយើងមិនដែរជួយខ្លួនយើងអារុនខ្វែងខ្ញុំនៅតែត្រៃបន្តនៅលើលោកនេះមានមនុស្សអាក្រក់មានមនុស្សល្អឃើញខ្ញុំមិនចឹងតែខ្ញុំមិនរឹងដូចជាសសរខ្ញុំទៅចាប់អារម្មណ៍តួស្រីខ្ញុំធ្លាប់ស្គាល់អូឈីងលីនអាក្រក់មានមនុស្សល្អឃើញខ្ញុំមិនចឹងតែខ្ញុំមិនរឹងដូចជាសសរបានខ្ញុំមិនខឹងពីពេលឡើងខ្ញុំផ្ដាច់ចំណងនៅក្នុងចិត្តជួបដល់វងវិញគេបើលេង game តកៅកុំឡើងពីមិនខ្លាំងទៅមិនខ្លាំងស្ទើរលេង bang ញ៉ាំទៅជិះទៅមកបាយហូបមិនទៀងតាមមួយជំហានយកយើងប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំដើរជិះអូខេអា shot របៀបចឹងចឹងខ្ញុំស្រឡាញ់មែនតើហ្មងចាំមើលជួបដល់វងវិញគេបើលេង game តកៅកុំឡើងពីមិនខ្លាំងទៅនៅក្នុងចិត្តជួបដល់វងវិញនេះ shot នេះខ្ញុំស្រឡាញ់ជាងគេខ្ញុំនិយាយពីឡានទេ Lamborghini នេះខាងក្រោយខ្ញុំមាននិយាយពីអីកុំគិតទេផ្ដាស់មើលនេះចូលយើប្លង់ដូចហោះចូលតាមប្រឡោះជើងហើយចេញ transition ចេញមកប្រឡោះនេះម៉ែឡើងសងតង់គ្នាហ៎ bang ញ៉ាំទៅជិះទៅមកបាយហូបមិនទៀងតាមមួយជំហានយកខ្ញុំប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំដើរជាកន្លែងនេះខ្ញុំដួលជាប៉ាន់ម៉លប៉ាន់ម៉លមែនតើហាក្នុងសូមេឌីនមិនដឹងថាសៀវស៊ីដូចខ្ញុំចង់ដឹកលុយបោះវាពួកអានឹងទៅសៀមកចោតចោគួតពីភពលោកឥឡូវអ៊ូអាប់ថាវាយ៉ាប់អើយ៉ាប់ព្រឹកប្រាប់នៅស្រែព្រមរស់ឥឡូវយើងពិបាកទុកចិត្តអត់ប្រាក់អត់មិត្តមិនប្រាក់ជីវិតរស់ស្រួលមិនគេត្រូវទៅមកចឹងពេលកន្លែងវិញគាត់ខឹងព្រោះពូស៊ីនៅលយខ្លាំងមែនតើមកខ្ញុំចង់ទីខ្ញុំមកដើមទៅខ្ញុំនៅដេកលើហាងរ៉ុនខេវិតយូពុសរីមេកាញ់លូលេធីជេធីជូខ្ញុំមកអ្នកបតោបងធូដល់មិនបាច់ប្រើខ្លាញ់មីជូពីនេះខ្ញុំនិយាយដូចធ្នូអូយរះស្មីហងមីវ៉ាវ
អូខេ credit ទាំងអស់នៅលើនេះខ្ញុំសូមអធិស្ឋានខ្ញុំអត់សូវបានស្ដាប់ទៅលើអត្តន័យនៃបទគាត់ឲ្យបានក្បោះក្បាយជាក់លាក់ទេខ្ញុំទៅស្ដាប់ឲ្យបានច្រើនដងទៀតព្រោះថានៅពេលដែលស្ដាប់ហើយគឺចង់ស្ដាប់ទៀតមែនទែនប៉ុន្តែដូចខ្ញុំនិយាយមុននឹងអញ្ចឹងថាភ្នែកឃើញហ្នឹងគឺផ្នែកផ្ដោតទៅលើនេះមុនហើយអញ្ចឹងកជាបានស្ដាប់ស្ដាប់ទៅតាមក្រោយអញ្ចឹងជាងក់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 ទៅប៉ុន្តែអីដែលចាប់អារម្មណ៍គឺរូបភាពក៏ដូចជាប្លង់នីមួយនីមួយនៃ MV មួយនេះមានអារម្មណ៍ថាអូប្លែកភ្នែកមែនទែនហើយស៊ីននីមួយនីមួយគឺ like គេសម្រិតសម្រាំងយក quality យកគុណភាពមកហ្មងណាមិនជាធ្វើលំលំឲ្យតែបានទេណាហើយខ្ញុំក៏បានឃើញមតិបងប្អូនយើងជាច្រើននៅក៏បញ្ចេញមតិតាមនៅលើ TikTok នៅលើអីថាយេផលិតកម្មរបស់ស្មីហងមាសកំពុងតែលើកទេពពិសេសនៃការដែលគាត់ comeback មកវិញនេះក្នុងនាមជាអ្នកចូលចិត្តជាអ្នកគាំទ្រវិស័យសិល្បៈតន្ត្រី hip hop នៅក្នុងស្រុកខ្មែរយើងទាំងអស់គ្នាតែងតែចង់ឃើញនូវសមិទ្ធផលល្អល្អអស្ចារ្យអញ្ចឹងមែនធម្មតានៅពេលដែលយើងទទួលបានរបស់ល្អមកយើងតែងតែចូលចិត្តហើយហើយយើងក៏បង្ហាញអារម្មណ៍ទៅតាមហ្នឹងដែរយើងគាំទ្រយើង share យើង comment នៅពេលដែលមាន view ច្រើនច្រើនទៅពួកគាត់ក៏មានកម្លាំងចិត្តធ្វើអ្វីដែលថ្មីថ្មីរកអ្វីដែលលយលយអស្ចារ្យសម្រាប់ music industry មែននេះទៅអង់គ្លេសប៉ុន្តែមែនមិនតសាមិនបានគឺលយខ្លាំងមែនតើហ្មងតាមពុតក្នុងអារម្មណ៍ខ្ញុំចង់និយាយច្រើនទៀតប៉ុន្តែខ្ញុំខ្លាចបងប្អូនថាខ្ញុំតបែអញ្ចឹងខ្ញុំក៏ចប់តែប៉ុណ្ណឹងបណ្ដោយទៅសុំទោសរកកំហុសឆ្គងឬកាយវិការកន្លែងណាមួយដែលកាលឡើងមិនសមរម្យអីអញ្ចឹងបើសិនជាបងប្អូនយល់យ៉ាងណាចំពោះ MV នេះខមមិនកາງក្រុមមកខ្ញុំបានដឹងផងខ្ញុំនឹងអានខមមិនរបស់បងប្អូនទាំងអស់គ្នាបាយបាយជំរាបលាជួបគ្នាវីដេអូក្រោយសុខសប្បាយហេងហេងអរស៊ីមិនបាន